បាទជំរាបសួរបងប្អូនចេះខ្ញុំចង់ចូលរួមយោបល់បន្តិចអឺបន្ទាប់ពីពីចតលេខាស្ដីថ្លែងការណ៍រួមរបស់យើងហើយចេះបានបង្ហាញពីសន្តិភាពរវាងកម្ពុជាថៃដែលមានសាក្សីពីប្រធានាធិបតីអាមេរិកនិងរដ្ឋមន្ត្រីម៉ាឡេស៊ីមកគឺថាអ្វីដែលមានការចាប់អារម្មណ៍នោះឃើញថាបងប្អូនមួយចំនួនបានកំពុងតែមានការត្រូលឬក៏ធ្វើការប្រើប្រាស់ពាក្យសម្ដីមួយចំនួនដែលអាចនិយាយបានថាលេងសើចផងឬក៏ប្រមាថអីមួយចំនួនពាក់ព័ន្ធទៅនឹងសកម្មភាពរបស់លោកនាយរដ្ឋមន្ត្រីអនុទិនដែលបានស្នើសុំផ្លាស់ប្ដូរកៅអីនៅក្នុងការចុះហត្ថលេខាជាមួយនឹងជានាយករដ្ឋមន្ត្រី Donald Trump អំពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសហរដ្ឋអាមេរិកថៃតែជាការពិតយើងបានឃើញទាំងអស់គ្នាថានៅទីនោះគឺពិធីនេះមិនមានពិធីការទេដូច្នេះពិធីការចុះហត្ថលេខារវាងសហរដ្ឋអាមេរិកជាមួយនឹងកម្ពុជានៃពាណិជ្ជកម្មបដិការនោះគឺថាកម្ពុជាយើងត្រូវបានរៀបចំអង្គុយក្បែររួចទៅហើយហើយទៅនោះគឺថាលោកនាយរដ្ឋមន្ត្រីអនុទិនគាត់ក៏ស្នើសុំសម្ដេចប្តីដើម្បីផ្លាស់ប្ដូរកៅអីហើយសម្ដេចប្តីក៏មានការឯកភាពចឹងទេក៏មានការផ្លាស់ប្ដូរទាំងផ្លាកឈ្មោះប្រទេសផងដែរតែនេះគឺជាថាការចាត់ចែងភ្លាមៗហើយក៏មានការឯកភាពពីសម្ដេចប្តីក៏ដូចជាការសម្របសម្រួលពីលោក Donald Trump អញ្ចឹងពិធីចុះហត្ថលេខាទ្វេភាគីរវាងប្រទេសនិងប្រទេសគឺត្រូវតែអង្គុយក្បែរគ្នាអញ្ចឹងឯងដូច្នេះទេសូមបងប្អូនមេត្តាយោគយល់ហើយបញ្ឈប់ជាបន្ទាន់នៅក្នុងការមាក់ងាយឬក៏ប្រមាថការទៀនឬក៏ troll ឬក៏អីផ្សេងផ្សេងព្រោះនេះគឺការប្រើប្រាស់នៅកាយវិការដែលមិនសមរម្យទេហើយយើងក៏ត្រូវយល់ដែរព្រោះសកម្មភាពទាំងអស់នេះយើងបានផ្សាយផ្ទាល់ហើយបងប្អូនអាចនឹងពិចារណាបានដូច្នេះសូមមេត្តាបញ្ឈប់ហើយនឹងបញ្ចប់នៅសកម្មភាពទាំងអស់នេះហើយការទទូចអំពីខ្ញុំពីព្រោះវាអាចនឹងនាំឲ្យមានឥទ្ធិពលឬក៏ភាពមិនល្អសម្រាប់ប្រទេសយើងទាំងពីរផងដែរដូច្នេះសូមមេត្តារក្សាឲ្យបាននៅក្រោមសីលធម៌ហើយរក្សាឲ្យបាននៅអ្វីដែលជាចំណេះដឹងដែលយើងអាចនឹងមើលឃើញបានព្រោះពិធីនេះគឺយ៉ាងពិធីដែលរៀបចំឲ្យការផ្សាយផ្ទាល់ហើយរូបភាពទាំងស្រុងត្រូវបានផ្សាយហើយសង្ឃឹមថាបងប្អូនយើងមានការយល់បាទសូមអរគុណ។